មានប្រាក់សំអាងសាងរូបកាយតែមិនសប្បាយថ្ងៃពីសោកព្រះធម៌សាងចិត្តកំចាត់រោគសប្បាយផុតលោកផុតលោកីសប្បាយផុតសោកផុតលោកីមុននឹងរៀបការភរិយាស្វាមីកបីបើកភ្នែកទាំងពីរឲ្យទូលាយបើព្រមហើយត្រូវចេះបិទភ្នែកម្ខាងដើម្បីសង្រួមដើម្បីសង្គមគ្រួសារកូនចៅប្រព្រឹត្តទៅបានសង្ឃឹមផ្ញើប្រាណក្នុងលោកីអ្វីអ្វីប្រែប្រួលក្តុកក្តួលក្តៅព្រះធម៌ចម្លងផុតម៉ងសៅខុសត្រូវខាងក្រៅនៅលើលោកអាកាសធាតុក្តៅកាយត្រូវងួតទឹកក្តៅចិត្តសន្ធឹកក្តៅព្រឹកក្តៅល្ងាចអមរិតត្រជាផ្ទលមេអមរាជធម្មាភិសេកមនោរាជរុងរឿងអ្នកមោតាសៈអោបគ្នាស្អិតបណ្ណាញោមអើយដល់ម៉ោងដល់ពេលត្រូវតែរបូតនឹងឯងអាត្មាមិនបាច់អោបទេនាំខាតពេលអានប្រធោវិញមានរឿងមួយធ្ងន់ប្រពន្ធមិនគិតដល់ប្តីបែកចិត្តទើបដឹងទុកធំគឺរឿងស្វាមីមនោម័យក្តៅងំប្រពន្ធចិត្តធំមិនអោយប្រាក់ប្តីមានពេលច្រើនកាចអំណាចដូចយៈរឿងធំលួចលាក់ចាយប្រាក់អប្រិយខ្វះការកោតក្រែងប្រឡែងប្រុសស្រីតាមពិតទុកប្តីហាស្លាក់ខ្ជាក់ស្លែងមនុស្សយើងកើតទុកជារឿងធម្មតានៃជីវិតយើងមានទុករីឯអ្នកដទៃក៏មានទុកដែរគ្រាន់តែគេមិនប្រាប់យើងប៉ុណ្ណោះទុកតិចទុកខ្លាំងទៅតាមតណ្ហាបើអប់រំចិត្តវឹកហាត់ឲ្យព្រមជាមួយនឹងធម្មតាធម៌រមែងរួចផុតចាក់ទុកទាំងពួង